ខ្ញុំបាទឈ្មោះអៀកំស្រេងជាដំបូងសូមជម្រាបសួរបងប្អូនរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ទីគោរពនិងជាទីរាប់អានសូមជម្រាបទៅដល់មហាអង្គចៅក្រមសាធារណៈក្នុងអន្តរបណ្ដាញថ្ងៃនេះខ្ញុំបានលើកថ្លែងសន្និដ្ឋានរបស់ស្ដេចកំសាសីហមុនីឲ្យបងប្អូនឲ្យបានយល់ដឹងអំពីស្ដេចកំសារបស់ប្រជាជាតិខ្មែរយើងហ្នឹងដែលហៅថារាជានិយមទី2គឺជារាជានិយមបំប្រឡាយពូជសាសន៍ធ្វើឲ្យសកម្មភាពនយោបាយប្រទេសខ្មែរយើងជួបនៅក្នុងភាពវេទនាអស់រយៈពេល20ឆ្នាំហើយដោយសារអីដោយសារនៅក្នុងគេហៅថារបបរាជានិយមប្រឡាយពូជសាសន៍ដោយស្ដេចហ្នឹងមានចំហតែខ្លួនឯងគិតតែពីផលប្រយោជន៍ខ្លួនឯងដើម្បីរក្សារាជបល្ល័ង្កទៅសហការជាមួយយួនហើយសហការជាមួយក្រុមចោរមកធ្វើបាបប្រជាជាតិខ្លួនឯងដែលបន្តឲ្យបង្កឲ្យជួបនៅវិនិច្ឆ័យកម្មមកទល់នឹងសប្តាហ៍ថ្ងៃដែលអ្វីដែលយើងត្រូវមានដែលយើងបានបាត់បង់ជួបនៅភាពវិនិច្ឆ័យកម្មរងទុក្ខគ្រប់វិស័យទាំងអស់ចំណុចហ្នឹងហើយខ្ញុំនឹងបកនៅរាល់សម្ដីអ្វីដែលហៅថាដាច់កំសាកសីហមុនីហ្នឹងឲ្យបងប្អូនបានយល់ដឹងហើយបន្ទាប់មកយើងនឹងចាប់ផ្ដើមគិតគូរពីរឿងបដូររបបតែមុននឹងខ្ញុំធ្វើការវេកញែកនឹងឆ្លើយតបនៅរាល់សិនក្រកថារបស់ដាច់កំសាកសីហមុនីហ្នឹងខ្ញុំសូមដកអភ័យឯកសិទ្ធិចេញជាមុនសិនពីព្រោះក្នុងលក្ខណៈមួយរវាងដែលយើងហៅព្រះករណាពាក្យហ្នឹងសម្រាប់តែងគុលម្នាក់ជាភាពអស្ចារ្យល្អអត់ខ្ចោះអត់មានខុសឆ្គងទៅលើសង្គមជាតិហើយក៏ជាព្រះមួយម៉ាត់ក៏ជាទីសក្ការៈបូជារបស់មនុស្សនៅក្នុងពិភពលោកដូចជាចំណុចដែលសីហមុនីហ្នឹងយើងមិនអាចហៅនាមហ្នឹងជាព្រះបានទេដូចយើងអាចហៅត្រឹមតែស្ដេចហើយស្ដេចជាពិសេសស្ដេចនឹងថែមទៀតគឺស្ដេចកំសាកស្ដេចខ្លាចស្ដេចកំសោយស្ដេចខ្លាចស្លាប់ដោយសារចង់តែរក្សារាជបល្ល័ង្កទៅសហការជាមួយនឹងក្រុមចោរហើយបង្ខំប្រជារាស្ត្រខ្លួនឯងហ្នឹងឲ្យរងទុក្ខវេទនាជួបនៅភាពវិនិច្ឆ័យកម្មគ្រប់បំណែកអ្វីដែលការគ្រប់គ្រងទៅលើទឹកដីសហការជាមួយនឹងយួនមកសម្រាប់ប្រជាជាតិខ្មែរខ្លួនឯងដូចជាចំណុចហ្នឹងហើយបែរខ្ញុំបានបញ្ជាក់ប្រាប់ហើយរាជានិយមទី2គឺជារាជានិយមប្រឡាយពូជសាសន៍ដោយខ្លួនឯងក្រុមទ្រង់រក្សានៅរាជបល្ល័ង្កឲ្យយួនហែកដីចិនហែករ៉ែខ្មែររងគ្រោះដោយសារដាច់រក្សារាជបល្ល័ង្កដូចនេះទន្ទឹមមកពេលហ្នឹងខ្ញុំនឹងចាក់បញ្យលទៅដល់បងប្អូនគ្រប់មួយវគ្គហ្នឹងឲ្យច្បាស់លាស់អំពីសេចក្តីថ្លែងការណ៍របស់ស្ដេចបាទខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំនៃគណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលបានអញ្ជើញចូលរួមប្រជុំតាមការស្នើសុំរបស់ខ្ញុំសូមសម្ដែងនៅសេចក្តីអបអរសាទរកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះគណៈបកទាំងពីរដែលត្រូវបានប្រជាពលរដ្ឋជាទីស្រឡាញ់នៃយើងផ្ដល់សេចក្តីទុកចិត្តបោះឆ្នោតគាំទ្រឲ្យសម្រេចបានជោគជ័យយ៉ាងត្រជាក់ត្រចង់ក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៃរដ្ឋសភាកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនេះខ្ញុំសូមជំបញ្ជាក់ប្រាប់ទៅដល់ស្ដេចកំសាកលោកឯងឲ្យបានច្បាស់លាស់ប្រជាពលរដ្ឋអត់មានបានបោះឆ្នោតឲ្យទៅថាគណៈបកប្រជាជនគឺជាគណៈបកក្រុមចៅនោះទេអ្វីដែលប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិតែផ្ទុយទៅវិញគណៈបកប្រជាជនគឺជាគណៈបកក្រុមចៅដែលមកឆ្លៀតឱកាសផ្លន់យកភាពជោគជ័យរបស់ប្រជាពលរដ្ឋដូច្នេះអ្វីដែលប្រជាពលរដ្ឋមកទល់នឹងសប្តាហ៍ថ្ងៃគុំឲ្យស្ដេចកំសាកឯងយល់ច្រឡំថាប្រជាពលរដ្ឋទៅគ្រប់គ្រងគណៈបកគេហៅថាគណៈបកប្រជាជននឹងគឺជាគណៈបកចោលរួមទាំងលោកឯងសហការជាមួយបើសិនជាលោកឯងចង់ដឹងខ្លួនយកខ្លួនឲ្យទាន់សភាពការដូច្នេះត្រូវតែឈរទៅលើចំណុចកំណើតរោពីភាពយុត្តិធម៌ឲ្យប្រជាពលរដ្ឋជាបន្ទាន់បើពុំនឹងទេរវាងរបបរាជានិយមប្រឡាយពូជសាសន៍របស់ស្ដេចកំសាកលោកឯងហ្នឹងគឺត្រូវបញ្ចប់ហើយដូច្នេះខ្ញុំចង់ជម្រាបបញ្ជាក់ប្រាប់ឲ្យច្បាស់លាស់ពីថ្ងៃនេះទៅអស់រយៈពេល20ឆ្នាំហើយដែលរាជានិយមប្រឡាយពូជសាសន៍ដែលធ្វើឲ្យទុក្ខសោកវេទនាជួបនៅក្នុងភាពវិនិច្ឆ័យកម្មជួបនៅភាពមហន្តរាយបាត់បង់ទឹកដីត្រូវយួនឈ្លានពានត្រូវយួនសម្លាប់ជាតិខ្មែរត្រូវគេធ្វើបាបប្រជារាស្ត្រខ្លួនឯងហើយបែរជាដាច់កំសាយហ្នឹងដើម្បីសងំសុខដោយសារតែរាជបល្ល័ង្កគ្មានទទួលការខុសត្រូវមិនបានចាប់អារម្មណ៍នឹងការមិនព្រមវាយខ្វល់ពីទុក្ខសោកវេទនារបស់ប្រជារាស្ត្ររបស់ខ្លួនឯងបែរជាខ្លួនឯងសុខចិត្តទៅសងំសុខហើយទៅសហការជាមួយចៅហើយបង្ខំឲ្យប្រជាពលរដ្ឋហ្នឹងមានភាពថ្លៃថ្នូរខ្ញុំសួរថាថ្លៃថ្នូរនៅកន្លែងណាបើសិនជាខ្លួនឯងគ្មានភាពថ្លៃថ្នូរផងហេតុអីបានឲ្យប្រជាពលរដ្ឋប្រជារាស្ត្រហ្នឹងមានភាព
ភាពថ្លៃថ្នូរនឹងចំណុចហ្នឹងខ្ញុំនឹងដាក់បន្ថែមទៀតកុំឲ្យហៅថាភាពដែលប្រជារាស្ត្រគ្រប់គ្រងដោយភាពត្រចះត្រចង់តែដាច់កំសាឯងទៅសហការជាមួយក្រុមចៅហើយបានខ្លាយទៅជាស្ដេចចៅហើយពីថ្ងៃហ្នឹងទៅលោកស្ដេចកំសាសីហាមនីត្រូវយល់ឲ្យច្បាស់លាស់រាល់ពីថ្ងៃហ្នឹងទៅបើសិនជាសកម្មភាពមិនបានគិតគូរពីផលប្រយោជន៍ជាតិបន្តទេរាជានិយមប្រឡាយពូជសាសន៍ហ្នឹងនឹងត្រូវបញ្ចប់ហើយពីឆ្នាំ2013ហ្នឹងទៅបាទខ្ញុំនឹងចាក់រាល់សម្ដីអ្វីដែលដាច់កំសាឯងហ្នឹងនិយាយនៅសេចក្តីថ្លែងការណ៍នឹងបន្តទៀតបាទក្នុងគោលបំណងបន្តថែរក្សាសន្តិភាពស្ថិរភាពប្រទេសជាតិមកទល់នឹងសពថ្ងៃប្រទេសជាតិអត់មានស្ថិរភាពនយោបាយអត់មានស្ថិរភាពនៅការរីកចម្រើនអត់មានស្ថិរភាពដែលហៅថារុងរឿងនៅប្រទេសជាតិទេដូច្នេះស្ដេចកំសាត្រូវយល់ឲ្យច្បាស់លាស់អ្វីដែលស្ដេចកំសាហ្នឹងសងំតែកំសាទៅបើតាំងងារជាកំសាហើយមិនបាច់មកចេញមុខហើយមិនបាច់ទៅបង្ខំប្រជារាស្ត្រខ្លួនឯងហ្នឹងទៅគ្រប់គ្រងគេហៅថាក្រុមចៅទេយើងមើលឃើញរយៈកាល20ឆ្នាំហើយហៅថាក្រុមចៅហ្នឹងធ្វើសកម្មភាពប្លន់យោជាតិបំរើយួនសម្រាប់ខ្មែរនៅតែមុខខ្មែរគូយួនបែរជាស្ដេចកំសាឯងហ្នឹងដើម្បីរក្សារាជបល្ល័ង្កទៅសហការជាមួយពួកក្រុមចៅមកធ្វើបាបប្រជារាស្ត្រខ្លួនឯងបានន័យថាខ្លួនឯងប្រើនៅភាពត្រចះត្រចង់តែខ្លួនឯងតែប្រជារាស្ត្ររស់នៅក្នុងភាពស្ថានភាពវេទនាស្លាប់បន្តគេធ្វើបាបប្រជាជាតិដែលស្ដេចកំសាឯងហ្នឹងសងំនៅស្ងៀមមានចាប់អារម្មណ៍ពីប្រទេសជាតិអីបន្តិចសោះដូច្នេះរាល់សម្ដីនៅពាក្យអីអ្វីក៏ដោយត្រូវតែនិយាយឲ្យបានពិតប្រាកដដូច្នេះខ្ញុំនឹងចាក់បន្ថែមទៀតដែលជាមូលដ្ឋានគ្រឹះសម្រាប់ភាពរុងរឿងភាពថ្លៃថ្នូររបស់ជាតិយើងខ្ញុំសូមថ្នាក់ដឹកនាំនៃគណៈបកទាំងពីរមេត្តាសហការគ្នាប្រកបដោយស្មារតីយោគយល់ដើម្បីរួមគ្នាដោះស្រាយបញ្ហាសំខាន់ដោយសហការគ្នាបន្តថែរក្សាការពារសន្តិភាពស្ថិរភាពនយោបាយស្ថិរភាពសង្គមសម្រាប់ជាប្រយោជន៍ដ៏ឧត្តមឧត្តមរបស់ជាតិដែលជាការឆ្លុះបញ្ចាំងអំពីការឯកភាពជាតិនិងនិរន្តរភាពជាតិនៃយើងក្នុងគោលបំណងបន្តថែរក្សាសន្តិភាពស្ថិរភាពប្រទេសជាតិដែលជាមូលដ្ឋានគ្រឹះសម្រាប់ភាពរុងរឿងភាពថ្លៃថ្នូររបស់ជាតិយើងខ្ញុំសូមថ្នាក់ខ្ញុំជម្រាបទៅស្ដេចកំសាឯងឲ្យយល់ច្បាស់សកម្មភាពរុងរឿងសកម្មភាពសន្តិភាពសកម្មភាពថ្លៃថ្នូរប្រជាពលរដ្ឋមានភាពថ្លៃថ្នូរណាស់ប្រជាពលរដ្ឋរក្សាសន្តិភាពណាស់ប្រជាពលរដ្ឋរក្សានៅតម្លៃច្បាប់គ្រប់ដំណាក់អ្វីក៏ដោយមានតែក្រុមចៅទេដែលហៅថាគណៈបកប្រជាជនដែលស្ដេចកំសាឯងទៅសហការជាមួយហើយមកយកអាពាក្យពេចសិទ្ធិភាពមានន័យហើយយកមកថ្លែងប្រាប់ប្រជារាស្ត្របែរជាខ្លួនឯងមិនទៅប្រាប់អាក្រុមចៅអីបានបន្តសកម្មភាពមកប្លន់យកភាពជ័យជំនះរបស់ប្រជាពលរដ្ឋយួនមកបោះឆ្នោតបង្ខំប្រជារាស្ត្រហ្នឹងឲ្យជួបទៅភាពវិនិច្ឆ័យកម្មហេតុអីបានស្ដេចកំសាឯងហ្នឹងមិនព្រមសហការជាមួយនឹងប្រជាជាតិដោយភាពស្មោះត្រង់លើកតម្លៃនៅភាពថ្លៃថ្នូរខ្ញុំសួរថ្លៃថ្នូរទៅកន្លែងណាបើក្រុមចៅហ្នឹងវានាំយួនមកបោះឆ្នោតនាំយួនមកប្លន់យកភាពជ័យជំនះហើយពួកដែលក្រុមចៅទាំងអស់ហ្នឹងទៅសហការជាមួយយួនតើយើងសូមសួរថាភាពថ្លៃថ្នូរភាពសន្តិភាពនៅកន្លែងណាបើស្ដេចកំសាខ្លួនឯងហ្នឹងមិនទទួលយកភាពសន្តិភាពផងឲ្យប្រជាពលរដ្ឋរស់នៅភាពសន្តិភាពយ៉ាងម៉េចឥឡូវដល់ដំណាក់កាលដែលប្រជាជាតិខ្មែរប្រជាពលរដ្ឋខ្មែរយល់នៅអបាយកលយល់នៅទង្វើនៅសកម្មភាពរបស់ស្ដេចកំសាឯងហ្នឹងទៅសហការជាមួយក្រុមចៅអស់រយៈពេល20ឆ្នាំហើយប្រជាជាតិរងទុក្ខនៅភាពវេទនាខ្លាំងណាស់ហើយយើងបាត់បង់អស់ហើយសពថ្ងៃសូម្បីតែព្រំដែនសូម្បីតែកោះត្រល់សូម្បីតែដីព្រៃរ៉ែជលផលចំណុចហ្នឹងហើយដែលស្ដេចកំសាឯងទៅសហការជាមួយនឹងយួនឲ្យយួនហែកដីចិនហែករ៉ែឲ្យប្រជាជាតិខ្មែរយើងរងគ្រោះដោយសារអីដោយសារស្ដេចកំសាឯងហ្នឹងដើម្បីរក្សាតែរាជបល្ល័ង្កខ្លួនឯងហើយធ្វើឲ្យសង្គមជាតិហ្នឹងជួបនៅវិនាសកម្មមកទល់នឹងសពថ្ងៃដូច្នេះកុំឲ្យមកប្រើភាពថ្លៃថ្នូរដាក់ទៅលើប្រជាជាតិសូមឲ្យស្ដេចកំសាឯងហ្នឹងទៅជំរុញឲ្យគណៈបកប្រជាជនគេហៅថាគណៈបកមុខខ្មែរខួយួនបំរើយួនសម្រាប់ខ្មែរហ្នឹងត្រូវតែមកឲ្យអំណាចមកដល់ប្រជាពលរដ្ឋវិញបកគលអំណាចអ្វីដែលហៅថាប្រជាជាតិហ្នឹងគឺភាពថ្លៃថ្នូរប្រជារាស្ត្រប្រជាពលរដ្ឋខ្មែរមានភាពថ្លៃថ្នូរណាស់មិនដែលមាន
ភាពរំលោភទៅលើអ្នកណាមួយទេអ្នកដែលរំលោភហ្នឹងមានតែក្រុមចៅធ្វើវិនិស្សកម្មមកលើជាតិយើងបែរជាស្ដេចកំសាឯងមិនតែប៉ុណ្ណោះមិនបានជំរុញនឹងអាក្រុមចៅទេបែរជាខ្លួនឯងទៅសហការជាមួយនឹងក្រុមចៅហ្នឹងនាំវិនិស្សកម្មមកដល់ប្រជាជាតិរហូតមកទល់សពថ្ងៃហើយកុំឲ្យប្រើពាក្យថ្លៃថ្នូរបន្តទៀតដូចជាស្ដេចកំសាឯងបើកំសាទៅប្រជាជាតិនឹងចាប់ផ្ដើមបដូររបបហើយបើសិនជាចង់រក្សារាជបល្ល័ង្កនឹងរក្សាទៅតែខ្ញុំបានបញ្ជាក់ប្រាប់ហើយបញ្ជាក់ប្រាប់ទៀតបើសិនជាចង់បាននៅភាពថ្លៃថ្នូរបើចង់បាននៅភាពរីកចម្រើនឲ្យប្រទេសជាតិងើបឡើងវិញដរាបណាតែស្ដេចកំសាឯងហ្នឹងទៅបង្ខំក្រុមគណៈបកប្រជាជនហៅថាគណៈបកហ៊ុនសែនហ្នឹងឲ្យដល់អំណាចមកដល់ប្រជាពលរដ្ឋវិញនឹងអាចចរចាគ្នាបានហើយរាជហៅថារាជានិវង្សហ្នឹងបល្ល័ង្កហ្នឹងនឹងអាចរក្សាឲ្យតែផ្ទុយទៅវិញបើសិនជាស្ដេចធ្វើមិនបានទេនេះជាជំរឿសចុងក្រោយហើយដូចជាខ្ញុំអៀកឹមស្រេងនឹងជំរុញប្រជាពលរដ្ឋឲ្យបដូររបបទៅជារបបសាធារណរដ្ឋពីព្រោះរបបរាជានិយមហ្នឹងគឺជារបបគេហៅថារបបប្រល័យពូជសាសន៍ដូចជាខ្ញុំជំរាបគេហៅថាចៅកំសាឯងឲ្យយល់ឲ្យច្បាស់លាស់ដែលបានអញ្ជើញចូលរួមប្រជុំតាមការស្នើសុំរបស់ខ្ញុំសូមសម្ដែងនៅសេចក្តីអបអរសាទរកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះគណៈបកទាំងពីរអ្វីដែលស្ដេចកំសាឯងអបអរសាទរដោយបង្ខំប្រជារាស្ត្រឲ្យដើរទៅតាមដំណើររបស់ខ្លួនឯងអានឹងគេមិនហៅថាធ្វើឲ្យដើម្បីរក្សាតម្លៃជាតិទេអានេះគិតតែពីផលប្រយោជន៍ខ្លួនឯងទៅសហការជាមួយក្រុមចៅហើយមកបំផាញ់ពីជីវិតនៃការរស់នៅរបស់ប្រជាជាតិដូច្នេះចំណុចអស់ហ្នឹងមិនអាចឲ្យតម្លៃគេហៅថាភាពថ្លៃថ្នូរទេដូច្នេះខ្ញុំក៏នឹងជម្រាបស្ដេចកំសាឲ្យច្បាស់លាស់ភាពថ្លៃថ្នូរគឺដរាបណាតែគិតពីជីវិតមនុស្សអានឹងបានហៅថាភាពថ្លៃថ្នូរហើយបើគិតតែពីផលប្រយោជន៍ដើម្បីរក្សារាជបល្ល័ង្កខ្លួនឯងមិនគិតពីប្រជាជាតិអានឹងហើយគឺអុកទៀតបាទទន្ទឹមពេលហ្នឹងរំចាំស្ដាប់នៅរាល់សម្ដីរាល់ពាក្យដែលខ្ញុំដាក់នឹងស្ដេចកំសាឲ្យយល់ពីរាល់បញ្ហាអ្វីដែលស្ដេចឯងនិយាយបាទដែលត្រូវបានប្រជាពលរដ្ឋជាទីស្រឡាញ់នៃយើងផ្ដល់សេចក្តីទុកចិត្តបោះឆ្នោតគ្រប់គ្រងឲ្យសម្រេចបានជោគជ័យយ៉ាងត្រជាក់ត្រចង់ក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៃរដ្ឋសភាកាលពីអ្វីដែលប្រជាពលរដ្ឋទុកចិត្តអ្វីដែលប្រជាពលរដ្ឋមានជំនឿគេបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិឲ្យបានជោគជ័យតែផ្ទុយទៅវិញគណៈបកប្រជាជនដែលអង្គុយនៅខាងស្ដាំដៃរបស់គេហៅថាស្ដេចកំសាខ្លាចស្លាប់ឲ្យយល់ច្បាស់ពីព្រោះបញ្ហាទាំងអស់ហ្នឹងហើយដែលមកប្លន់ពីភាពជ័យជំនះរបស់គេហើយដែលឥឡូវប្រជាពលរដ្ឋមិនបាននៅសេចក្តីសុខទេប្រជាពលរដ្ឋកំពុងតែមានទុក្ខខ្លាំងណាស់កុំឲ្យយកភាពត្រចះត្រចង់យកមកនិយាយប្រជាពលរដ្ឋកំពុងតែរងទុក្ខដោយសារអីដោយសារក្រុមចៅមកប្លន់ភាពជ័យជំនះរបស់ប្រជាជាតិដូចជាក្នុងនាមស្ដេចជាស្ដេចកំសាស្ដាប់ឲ្យច្បាស់លាស់បើយល់សកម្មភាពទាន់ពេលត្រូវតែបង្ខំគណៈបកប្រជាជនហ្នឹងឲ្យបកគលអំណាចមកឲ្យប្រជាពលរដ្ឋដោយខានប្រមាណមកបើមិនដូចនេះទេនយោបាយរបបនឹងចាប់ផ្ដើមបដូរហើយគឺបដូររបបនៅការគេហៅថារបបរាជានិយមប្រល័យពូជសាសន៍បាទកក្កដាឆ្នាំ2013កន្លងទៅនេះក្នុងគោលបំណងបន្តថែរក្សាសន្តិភាពស្ថិរភាពប្រទេសជាតិដែលជាមូលដ្ឋានគ្រឹះគុំសង្ឃឹមថាចាប់ពីថ្ងៃនឹងតទៅគុំឲ្យសង្ឃឹមថាថែរក្សាសន្តិភាពសេរីភាពប្រទេសជាតិដូចជាប្រទេសជាតិពីថ្ងៃនឹងទៅយល់ច្បាស់រាល់អបាយកលរាល់សកម្មភាពដែលគេហៅថាដាច់កំសាយហ្នឹងទៅសហការជាមួយយួនហើយសហការជាមួយចិនដើម្បីអីដើម្បីផលប្រយោជន៍នៅការរក្សានៅរាជបល្ល័ង្កខ្លួនឯងធ្វើបាបទុកធ្វើបាបប្រជាពលរដ្ឋធ្វើបាបប្រជារាស្ត្រខ្លួនឯងរួមនៅភាពវេទនាអស់រយៈពេល20ឆ្នាំហើយក្នុង20ឆ្នាំហ្នឹងបានន័យថាអ្វីក៏ដោយប្រជាជាតិជួបនៅភាពវិនិស្សកម្មគ្រប់បំណែកដូចនេះយើងមើលទៅតាំងពីដែនដីព្រំដែនត្រូវដោយយួនរឹបអូយ៉ូកោះត្រល់ដោយសារស្ដេចកំសាឯងនៅកិច្ចចាញ់នៅដោយគេបង្ខិតបង្ខំចង់តែរក្សារាជបល្ល័ង្កខ្លួនឯងទៅលួចសញ្ញេកោះត្រល់យកទៅឲ្យយួនថែមទៀតមិនទឹមតែប៉ុណ្្នឹងសោតរហូតមកទល់នឹងឥឡូវនេះគេមកប្លន់យោពីភាពជ័យជំនះរបស់ប្រជាពលរដ្ឋបែរជាខ្លួនឯងទៅសហការជាមួយក្រុមចៅបង្ខំប្រជាពលរដ្ឋបង្ខំរាស្ត្រខ្លួនឯងឲ្យមានភាពថ្លៃថ្នូរតើថ្លៃថ្នូរនៅកន្លែងណាមិនគេហៅថាចៅបើចៅវាអត់មានថ្លៃថ្នូរផងឲ្យប្រជារាស្ត្រថ្លៃថ្នូរយ៉ាងម៉េចប្រជាពលរដ្ឋខ្មែរថ្លៃថ្នូរតាំងពីដើមមកមិនចង់បង្កសកម្មភាពមិនចង់ប្រើភាពហិង្សាណាមួយទេអស់រយៈពេលកាល20ឆ្នាំហើយដូច្នេះស្ដេចកំសាឯងកុំឲ្យយកទស្សនៈមួយខ្លាចដល់គេគំរាមឬក៏ឥឡូវហ្នឹងត្រូវការប្រជាពលរដ្ឋហ្នឹងមិនគំរាមទេគឺដាក់កំណត់ជាចាំបាច់មកបើសិនជាចង់រក្សារាជបល្ល័ង្កត្រូវតែដកអំណាចពីក្រុមចៅហ្នឹងមកបកគលទៅឲ្យប្រជារាស្ត្រវិញអានឹងអាចរក្សា
នៅរាជបល្ល័ង្កបានបើពុំដូច្នោះទេរាជបល្ល័ង្កត្រូវចប់ហើយបាទខ្ញុំនឹងចាក់បន្តទៅទៀតបាទសម្រាប់ភាពរុងរឿងភាពថ្លៃថ្នូររបស់ជាតិយើងខ្ញុំសូមថ្នាក់ដឹកនាំនៃគណៈបកទាំងពីរមេត្តាសហការគ្នាប្រកបដោយស្មារតីយោគយល់ដើម្បីរួមគ្នាដោះស្រាយបញ្ហាសំខាន់ខ្ញុំជម្រាបឲ្យច្បាស់លាស់ស្ដេចកុំសាសីហមុនីឲ្យបានច្បាស់លាស់ប្រជាជាថានៅតម្លៃរុងរឿងរក្សានៅតម្លៃថ្លៃថ្នូររក្សានៅតម្លៃកិត្តិយសក៏ប៉ុន្តែក្រុមចោរទេដែលមិនព្រមទទួលយកដូចជាស្ដេចកុំសាអីទេដែលត្រូវតែការបង្ខំឲ្យគេហៅថាគណៈបកកពើបងប្អូនរងចាំស្ដាប់ភាគទី2ជាភាគបន្តបាទសូមអរគុណ